ឯកឧត្តមទេសរដ្ឋមន្ត្រីអ៊ីឈៀននិងលោកជំទាវបណ្ឌិតបានស្រីមុំអញ្ជើញបាំងសកលឧទ្ទិសកុសលផលបុណ្យជូនវិញ្ញាណខណ្ឌញាតិកាទាំង7សន្តាននៅវត្តប្រក់ក្តាក្នុងឱកាសដែលបងប្អូនប្រជាប្រដ្ឋខ្មែរជាពុទ្ធបរិស័ទនៅទូទាំងប្រទេសដែលគោរពប្រតិបត្តិទំនៀមទម្លាប់ប្រកាន់ខ្ជាប់នៅប្រពៃណីព្រះពុទ្ធសាសនាហើយតែងតែធ្វើបុណ្យធ្វើទាននៅគ្រប់រដូវកាលនៃពិធីបុណ្យនីមួយៗជារៀងរាល់ឆ្នាំនោះសម្រាប់ឱកាសនៃពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌឆ្នាំ2024នេះឯកឧត្តមអ៊ីឈៀនទេសរដ្ឋមន្ត្រីនិងលោកជំទាវបណ្ឌិតបានស្រីមុំអភិបាលនៃគណៈអភិបាលខេត្តកលិនព្រមទាំងបុណ្យបានអញ្ជើញបាំងសកលឧទ្ទិសកុសលផលបុណ្យជូនដល់វិញ្ញាណខន្ធជីដូនជីតាមាតាបិតាញាតិកាទាំង7សន្តានដែលបានចែកឋានទៅកាន់លោកខាងមុខសូមជួបតែសេចក្តីស្ងប់ក្នុងសុគតិភពនាចេតិយដែលស្ថិតក្នុងបរិវេណវត្តប្រក់ក្តាស្ថិតនៅក្នុងភូមិប្រក់ក្តាឃុំវិហារលួងស្រុកពញាឮខេត្តកណ្ដាលពិធីបង្សកូលឧទ្ទិសកុសលផលបុណ្យជូនវិញ្ញាណខន្ធជីដូនជីតាមាតាបិតាញាតិកាទាំង7សន្តានបានប្រព្រឹត្តទៅនៅព្រឹកថ្ងៃអាទិត្យ12រោចខែភទ្របទឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី29ខែកញ្ញាឆ្នាំ2024ឯកឧត្តមអ៊ីឈៀននិងលោកជំទាវបណ្ឌិតបានស្រីមុំព្រមទាំងបុណ្យបានវេភត្តាហារនិងនិមន្តព្រះសង្ឃដាបាំងសកលដើម្បីជាកិច្ចឧទ្ទិសកុសលជូនចម្ពោះឧបាសកបានលីនិងឧបាសិកាធីឡាងព្រមទាំងញាតិកាទាំង7សន្តានដែលបានចែកឋានទៅកាន់លោកខាងមុខសូមជួបតែសេចក្តីស្ងប់ក្នុងសុគតិភពជារៀងរហូតសូមរំលឹកថាជារៀងរាល់ឆ្នាំឲ្យតែដល់រដូវបុណ្យទានឯកឧត្តមអ៊ីឈៀនទេសរដ្ឋមន្ត្រីនិងលោកជំទាវបណ្ឌិតបានស្រីមុំអភិបាលខេត្តប៉ៃលិនព្រមទាំងបុណ្យរួមនឹងញាតិមិត្តបងប្អូនទាំងអស់តែងតែរៀបចំពិធីបង្សកូលឧទ្ទិសកុសលផលបុណ្យជូនវិញ្ញាណខន្ធជីដូនជីតាមាតាបិតាញាតិកាទាំង7សន្តានឥតមានអខានម្ដងណាឡើយដើម្បីជាកិច្ចដឹងគុណចំពោះជីដូនជីតាមាតាបិតាដែលកាលលោកនៅមានជន្មាយុបានខិតខំបីបាច់ថែរក្សាកូនចៅប្រកបដោយព្រហ្មវិហារធម៌បន្ទាប់ពីវេទយទានចង្ហាន់បណ្ណបាតនិងបច្ច័យប្រគេនចំពោះព្រះសង្ឃនៅក្នុងនោះដើម្បីជាការចូលរួមចំណែកនៅក្នុងការកសាងសមិទ្ធផលនានាក្នុងទីអារាមវត្តប្រក់ក្តាឯកឧត្តមអ៊ីឈិននិងលោកជំទាវបណ្ឌិតបានស្រីមុំព្រមទាំងបុត្រក៏បានប្រគេនបច្ច័យចំពោះវត្តបន្ថែមទុកសម្រាប់កសាងសមិទ្ធផលដែលបម្រើឲ្យវិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋឲ្យបានកាន់តែរីកចម្រើនរុងរឿងជារៀងរហូត។